បាទជំរាបសួរមកជួបជាមួយខ្ញុំរដ្ឋ TKA YouTube បាទថ្ងៃនេះខ្ញុំនៅកន្លែងធ្វើការរបស់ខ្ញុំថ្ងៃនេះខ្ញុំមកថតនៅកន្លែងដែលខ្ញុំធ្វើការបាទថតកន្លែងធ្វើការនេះគឺកន្លែងធ្វើការរបស់ខ្ញុំហើយជីវិតជាពលករឬមានតែប៉ុណ្្នឹងទេបាទនេះគឺជាបាល់វេនៅក្នុងកន្លែងដែលខ្ញុំធ្វើការបងប្អូនបាទមិញភ្ញៀវគាត់មកឥឡូវនេះកន្លែងធ្វើការគឺកន្លែងហ្នឹងហើយបងប្អូនតែងតែងតែងបាទលោកវេនៅធ្វើការបងប្អូនខ្លះគាត់ដឹងថាខ្ញុំធ្វើការអីឥឡូវបានឃើញហើយនៅកន្លែងធ្វើការហ្នឹងឯងកន្លែងធ្វើការបងប្អូនបាទលោកវេនៅធ្វើការហើយកន្លែងក្រៅកន្លែងក្រៅហ្នឹងឯងហើយគឺមានកន្លែងដាំឈើបន្តិចបន្តួច